បាទសួស្តីបងប្អូនអរគ្នាឥឡូវនេះខ្ញុំនៅចំផ្លូវនៅសាលាដែងជាផ្លូវមួយដែលជាផ្លូវសាងសង់ថ្មីចាប់ពីប្រពៃណីដល់ខេត្តភ្នំពេញទៅខេត្តបន្ទាយមានជ័យនេះគឺជាផ្លូវដែលគេឈ្មោះចាក់ទៅប៉ោយប៉ែតបាទគឺជាផ្លូវបង្កើតថ្មីគឺជាផ្លូវឯខាងមុខនោះគឺជាផ្លូវកវាត់ក្រុង អញ្ចឹងអ្នកនេះតើមើលថាតើផ្លូវកវាត់ក្រុងដែលគេធ្វើថ្មីនោះវាធំទូលាយឬក៏យ៉ាងណាប៉ុន្តែប្រហែលជាហុយបន្តិចហើយបងប្អូនបាទតើឥឡូវយើងទៅមើលទាំងអស់គ្នាចឹងជីមតមើលបន្តិចទៅឃើញថាស្លូឡានចេញចូលច្រើន បាទហើយផ្លូវនេះចេញពីផ្លូវអង្គរបរិទេហើយកន្លែងផ្លូវវត្តក្រុងដែលគេបែងដែលគេចាក់ត្រង់ទៅប៉ោយប៉ែតនោះគឺជានៅចំកន្លែងគេហៅថាវត្តត្រង់បាទនេះហើយគេខ្លងទ្វារវត្តត្រង់វត្តត្រង់ក្រៅ ឥឡូវយើងចូលទៅមើលផ្លូវធំបន្តិចមើលតើចង់ដឹងថាវាធំប៉ុណ្ណាប៉ុន្តែកន្លងបើជាហុយបន្តិចហើយបងប្អូនហុយផ្លូវហ្នឹងបាទហើយនេះគឺជាអត់ដែលគេបំរុងនឹងធ្វើប្រហែលជាអត់ព្រោះ ដោយសារតែផ្លូវនេះគេកំពុងតែចាក់កស៊ូអញ្ចឹងគេមិនអាចអនុញ្ញាតឲ្យឡានឬក៏ម៉ូតូឆ្លងកាត់បានទេពីព្រោះវានៅក្នុងម៉ោងធ្វើការបកគេនៅពេលដែលម៉ូតូឬក៏ឡានអាចឆ្លងកាត់បានលុះត្រាតែមានការអនុញ្ញាតពីអ្នកនៅខាងក្នុងបាទអញ្ចឹងផ្លូវនេះគឺយើងមិនអាចចូលទៅមើលបានទេប៉ុន្តែល្ងាចប្រហែលជាអាចចូលបានបាទ ផ្លូវអន្តរជាតិឆ្ពោះពីប៉ោយប៉ែតទៅភ្នំពេញហើយផ្លូវនេះគឺជាផ្លូវកវាត់ក្រុងបាទដែលជាផ្លូវសាងសង់ថ្មីដែលមិនមែនជាផ្លូវចាស់ទេតបតែនឹងសាងសង់ថ្មីដោយមានការចាក់ដីកាត់វាលស្រែអញ្ចឹងនេះគឺជាផ្លូវចាស់បាទដែលចេញពីទីរួមខេត្តបន្ទាយមានជ័យក្នុងក្រុងស្រីសុផុនឥឡូវយើង Thank you.
lời chắc nó người miền riêng tôi mình điện tích và sân chia miền lan pi trên kia ấy nó cứ chia mà hai chạy man đấy bạn rồi sao tại tôi tích